បាទជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការលេខតម្រុយនៅក្នុងថ្ងៃទី8ខែ12ឆ្នាំ2025តោះពុកម៉ែបងប្អូនបាទមនុស្សទៅការលេខតម្រុយថ្ងៃថ្មីបាទដូចតរដងទេបាទគឺយើងទៅមើលក៏ដូចទៀងទាត់នៅតម្រុយថ្ងៃចាស់សិនបាទចាំដឹងតលេខណាចូលឬក៏មិនចូលហើយខាងលើនោះសិនតលេខតម្រុយបាទមានការថ្ងៃទីអឺ បំពម្សិលមិញហ្នឹងពុកម៉ែបងបាទតោះឥឡូវយើងជើងតទាំងអស់គ្នាតោះមុនជាការទៀងទាត់ពុកម៉ែបងយើងកុំភ្លេចជួយឲ្យម្ដាយបានច្រើនច្រើនផងអឺម្សិលមិញយើងឃើញថាគឺយើងហេងខ្លាំងមែនតើម៉ោង4ហ្នឹងពុកម៉ែបងបាទគឺយើងចូលបាននេះគឺយើងចូលបាន76ត្រង់បាទគឺយើងចូលបាន76ត្រង់មកប៉ុស្តិ៍ហើយចូលអស់ក្នុងចិត្តដល់តែ2ប៉ុស្តិ៍ទៀតពុកម៉ែបងបាទម៉ោង4ហ្នឹងគឺហេងខ្លាំងមែនតើហើយ24គឺយើងលេងហើយមកចូល24 2ប៉ុស្តិ៍ហើយចូលអស់ក្នុង20ឡើង3ប៉ុស្តិ៍តែម្ដងបាទអញ្ចឹងបាទម្សិលមិញហ្នឹងណាអ្នកដែលលេខអស់ក្នុងរបស់មានចូលទាំងអស់ហ្មងបាទក្របត្រេងក៏ចូលលេខអស់ក្នុងក៏ចូលដែរបាទ5ប៉ុស្តិ៍តែម្ដងពុកម៉ែបងបាទអញ្ចឹងអ្នកដែលបានលេងក៏ហេងណាបាទអូម្សិលមិញបាទមក4គឺយើងដឹងហើយពុកម៉ែបងបាទហា3លេខពុំយើងអាចមើលនៅលើនឹងបានបាទគឺយើងបានតែក្បែរក្បែរទេតោះឥឡូវយើងទៅមើលនៅម៉ោង6ទាំងអស់គ្នាអឺម៉ោង6គឺយើងឃើញថាគឺយើងអាចបានចូលចំទេបាទគឺគឺយើងបានទៅចូលអស់ខ្ទង់ទេបាទអង្គ6យើងអាចមើលនៅលេខនៅខាងលើនឹងបានបាទមានលេខ24ម៉ោង26បាទតែម៉ោង4នេះគឺយើងចូលច្រើនមែនតើយើងចូលមកខ្ទង់27អស់ខ្ទង់7មកប៉ុបាទម៉ោង6ហ្នឹងណាបាទគឺយើងមិនថាអត់សោះទេបាទគឺយើងបានហេងគួសមដែរតើហើយតម្រុយគឺចូលបានតែប៉ុណ្្នឹងទេបាទអញ្ចឹងដល់លេខតម្រុយមានមកសមវិញគឺហេងហើយបាទឥឡូវមានសុំធ្វើការបិទនៅលេខថ្ងៃចាស់បាទដើម្បីដាក់លេខថ្ងៃថ្មីជូនពុកម៉ែបងយល់បាទអឺអស់តោះហើយពុកម៉ែបងបាទតោះហើយមុនជិនឱកាសលេខតម្រុយថ្ងៃថ្មីបាទពុកម៉ែបងយើងបាទកុំភ្លេចបាទធ្វើការជួយចុចឲ្យម្ដាយឲ្យបានច្រើនច្រើនផងពុកម៉ែបងគ្នាបាទធ្វើការជួយចុចឲ្យម្ដាយបាទចុច Subscribe បាទក៏ដូចជាបើសញ្ញារូបកណ្ដឹងឲ្យមានមួយម្នាក់មួយផងអត់សុំមិនច្រើនទេបាទសុំតែប៉ុណ្្នឹងទេពុកម៉ែបងបាទត្រឹមតែមេដៃម្នាក់មួយម្នាក់មួយគឺបានហើយបាទតោះហើយឥឡូវបាទតើយើងទៅយកដល់8ថ្ងៃថ្មីដល់គ្នាបាទចាំតិចណាមិនសុំវាយលេខជូនពុកអានរបស់យើងសិនលេខដូចតរដងទេបាទលេខតុគឺយើងគឺមានតែ4គ្រាប់ដូចតរដងទេបាទគឺយើងមានជប់សិនបាទនេះ69 39 82និង41បាទអញ្ចឹងបើសិនជាពុកម៉ែរបស់យើងស្រឡាញ់បាទយកទៅលេងបានពុកម៉ែបងហើយដូចមាននិយាយបញ្ជាក់តាមពីដើមមកចឹងបាទខាងមានគឺតម្រុយទេពុកម៉ែបងបាទមានចូលមានអត់បាទពេលខ្លះក៏ចូលពេលខ្លះចូលចំពេលខ្លះក៏មិនចូលត្រឡប់អីចឹងទៅបាទធ្វើម៉េចទេបាទខាងយើងលេងតម្រុយណាបាទមិនដឹងថាច្បាស់ដឹងតែចូលដឹងតែចំអីទេពុកម៉ែបងបាទអញ្ចឹងបើសិនជាស្រឡាញ់ចូលចិត្តបាទយកទៅលេងចំបាទអត់ស្រឡាញ់គេមានឧបករណ៍ទេតោះហើយនេះសម្រាប់3លេខបើមានបាទបងប្អូនយើងស្រឡាញ់អត់បើថាស្រឡាញ់កូនលេងបានហើយសម្រាប់អុកតុងមកគឺយើងអុកតុង30ក៏ដូចជាអុកតុង7បាទអេមាននៅស្រឡាញ់អុកតុង7បាទអញ្ចឹងបើសិនពុកម៉ែយើងស្រឡាញ់ដែលមានបាទចង់អុកតុងគឺអុកបានបាទអញ្ចឹងតែអុកតុងមកសមមិញបាទម៉ោង4នោះបាទ4 5ប៉ុស្តិ៍បាទចូលទាំងអស់តែម្ដងបាទ2ខ្ទង់បាទលេខត្រេងក៏ចូលលេខអុកខ្ទង់ក៏ចូលដែរពុកម៉ែបងបាទមកសមមិញហ្នឹងបាទតោះហើយសកម្មថ្ងៃទី8ហ្នឹងគឺយើងនឹងបានលេខបានហេងតទៀតអរគុណច្រើនមែនតើពុកម៉ែបងដែលបានចូលបាទមើលក្នុងវីដេអូរបស់មានបាទចុងក្រោយកុំភ្លេចទៅការជួយចុចមកដែរបានច្រើនច្រើនផងបាទសុំតែមេដៃណាតោះហើយវីដេអូរបស់មានថ្ងៃហ្នឹងក៏មានតែវែងដូចគ្នាបាទគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនទាំងគ្នាបាទវិលជួបត្រឡប់ជួបគ្នាក្នុងវីដេអូក្រោយៗទៀត។